Chân này cứ chỉ snow hay snow này cứ thử bàn cắt trên pin sân cắt snow chân cái này nhom nâng bảo hai nhà từng óc ní pin sân cắt snow mình tích xem em này để bàn score hay này để bàn score còn bàn pra còn bàn đăng pi còn phê bảo vệ ấy chân xem em sân cắt snow này cứ chỉ mà sân cắt snow đại dươngផលិតក្នុងស្រុកយើងហើយសម្រាប់ទំហំធ្វើការ1ម៉ែត្រ2គុណនឹង1ម៉ែត្រ2បានន័យថាទំហំបដ ாய் ហើយនឹងតតឹងនឹង1ម៉ែត្រគុណនឹង1ម៉ែត្រ1ម៉ែត្រ2គុណ1ម៉ែត្រ2ហើយសម្រាប់កម្រាស់គឺយើងអាចដាក់បានរហូតពីចន្លោះមកហ៊ុនឡើងទៅអញ្ចឹងដល់ទំហំធំបំផុតគឺ4តឹកចាំបានន័យថាយើងអាចរៀបចូលនេះបានច្រើនក៏បានឬក៏រៀបតែមួយស្នោពីរស្នោក៏បានដែរបើសិនជាយើងកាត់ដូចគ្នាច្រើនយើងអាចដាក់គុំចូលគ្នាបានច្រើនអញ្ចឹងចន្លោះ4តឹកនេះគឺល្មមហើយសម្រាប់ຂະຫນាតរបស់ម៉ាស៊ីនកាត់ស្នោគឺខ្ញុំមាន2ធឺមានຂະຫນាត1ម៉ែត្រ2គុណ1ម៉ែត្រ2កម្រាស់4តឹកហើយនឹងមួយទៀតគឺຂະຫນាត1ម៉ែត្រគុណនឹង5តឹកបានន័យថា1ម៉ែត្រគុណនឹងកន្លះម៉ែត្រហើយកម្រាស់គឺបាន4តឹកដូចគ្នាសម្រាប់តម្លៃពីរហ្នឹងគឺមានតម្លៃខុសគ្នាតម្លៃຂະຫນាតតូចគឺធូរជាងតម្លៃຂະຫນាតធំអូខេអញ្ចឹងឥឡូវខ្ញុំឲ្យអ្នកទាំងអស់គ្នាមកមើលពីដំណើរការវាខ្លះហើយនេះគឺជាដំណើរការរបស់ម៉ាស៊ីនកាត់ស្នោដែលយើងធ្វើការកាត់អញ្ចឹងអ្វីដែលយើងត្រូវមានគឺកុំព្យូទ័រមួយដើម្បីភ្ជាប់បញ្ជាទៅលើម៉ាស៊ីនព្រោះយើងត្រូវការកុំព្យូទ័រដើម្បីវាបញ្ជាពីទីតាំងដែលវារត់ទៅណាបាននិយាយចំវាស្រៀងម៉ាស៊ីន print ធម្មតាដែរប៉ុន្តែនេះគឺជាម៉ាស៊ីនកាត់ស្នោដែលយើងបាច់ចាំមានមនុស្សទៅអង្គុយកាត់ទៀតទេគឺយើងប្រើតែកុំព្យូទ័របញ្ជាទៅកាត់ទៅហើយសម្រាប់ការកាត់យើងកាត់ជារៀងក៏បានកាត់ជាអក្សរក៏បានមិនថាអក្សរខ្មែរអក្សរអង់គ្លេសអក្សរអីផ្សេងក៏បានដូចតែគ្នាហើយនេះគឺខ្ញុំមានកម្មវិធីមួយទៀតគឺសម្រាប់បំលែង file ដល់ពេលដែលយើងធ្វើចេញពី Corel ឬក៏ធ្វើចេញពីកម្មវិធីផ្សេង AI យើងអាចបំលែងវាចេញមកហើយកាត់វាមានតម្រង line automatic ហ្មងយើងមិនបាច់ចាំគិតថាត្រូវរត់ចូល line ឡើយណាទេអញ្ចឹងបានទាំងអស់អញ្ចឹងគឺអែមមែនតើសម្រាប់ម៉ាស៊ីនមួយនេះបើសិនជាបងប្អូនត្រូវការអាចទាក់ទងមក Page ProcessDIY អូខេ